យកខ្លាំងវត្តទៅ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 អូនេះខ្លាំងមិនសុខសាត់ចឹងហើយអើចិលគ្រូរុញបានទេរុញបានឯក្បាលវិញគ្រូចណានេះរុញបានទេអត់អត់អីទេហោបានមកកោមូតែត្រង់មកត្រង់គូយត្រង់ត្រង់អឺមិនស្អីវិញនោះវាស្ទល់ហ្នឹងកាច់ដៃទៅកាច់ដៃទៅកាច់ដៃវាមិនកាច់ទេអឺរត់ទៀតណោះទៀតចូលចូលចូលទៀតទៀតបងទៀតយកគប់ចាក់អឺអូ